ាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទចូលជាមួយខ្ញុំបាទបាទជាសាក់ខ្មែរកថ្ងៃនេះយើងនឹងមកបង្ហាញបើម៉ាស៊ីនសាក់ថ្មីដែលអត់មានខ្សែទេប្រើថ្មបាទម៉ាស៊ីនសាក់នេះបាទនេះបាទប្រើថ្មអានេះគឺរំសាក់ថ្មរបស់វាគឺប្រើជាមួយទូរស័ព្ទ Samsung យើងធម្មតាណាគឺខ្ញុំសាក់ខ្ញុំនឹងសាក់ឲ្យស្រីជនជាតិកូរ៉េបាទកមុំកូរ៉េសាក់នៀកពេញខ្នងបាទម៉ូទ័រនេះបាទនេះគឺបតុងសម្រាប់បាត់បើកហើយនឹងអានេះគឺបតុងបថយនឹងទំអើកអានេះវល់វិញនេះផ្លូវនោះនេះបាទអញ្ចឹងយើងនឹងចាប់ផ្ដើមសាក់ដាក់ពណ៌ខ្នងឲ្យក្មុំជំនឿកូរ៉េបាទអូខេជួបគ្នាបន្តិចទៀតនេះI'm not sure if you're going to be able to do that.
Muốn cần phải có, muốn phải có.